tonight. បងប្អូនដាំបាយទេទៅជីអត់ទាន់លើកដាក់ពីក្រានកំពុងពុះបន្តិចបន្តិចទេឃើញពណ៌ខ្មៅមែនទេបាទបងនៅមានផលអីមកនេះបងបានមក